BMW R1250GS BMW R1250GS គឺជាប្រភេទម៉ូតូ Adventure Cross ផ្សងព្រេងនិងកាត់តាម ចំណែករបស់វាក៏មិនអន់ដែរអាចទិញឡានបានជិះមួយគ្រឿងសរុបមកម៉ូតូនេះគឺជាម៉ូតូដែលស្ថិតនៅក្នុងក្តីស្រមៃរបស់អ្នកមានចុះបងប្អូនអ្នកវិញថាតើចូលចិត្តម៉ូតូនេះដែរឬទេ Like, comment, share ដើម្បីទទួលបានព័ត៌មានចំណេះដឹងថ្មីៗអំពីម៉ូតូឬក៏យន្តបន្តបន្ទាប់ទៀត